ៃរាជពុទ្ធនាដែលបានទទួលទានរៀងជាមួយនឹងព្រះអង្គនិងអ្នកមានៀងនៅឋានឯកអរដ្ឋទូតបារាំងសេះនៃក្រុងញូដេលីក្នុងឆ្នាំ1965ពេលនោះព្រះអង្គម្ចាស់និងអ្នកមានៀងបានធ្វើអមន្ត្រណីចំពោះខ្ញុំនិងស្វាមីខ្ញុំឲ្យទៅទេសនារាជាណាចក្រខ្មែរនិងប្រាសាទអង្គរដែលជានិមិត្តរូបនៃភេតនភាពផ្នែកអរិយធម៌រវាងប្រទេសជាតិយើងទាំងពីរខ្ញុំសូមព្រះអង្គប្រទានសូមអ្នកមានៀងអភ័យទោសដែលពុំបានបំពេញកិច្ចចំពោះការអញ្ជើញដ៏សប្បុរសនោះក្នុងរយៈវេលា3ឆ្នាំមុននេះព្រោះស្វាមីខ្ញុំលោកប្រឈួនដោយជ្រាបពីនហើយក៏បានសោយទីវង្គត់ក្នុងឆ្នាំនោះទៅឥឡូវដែលកូនប្រុសខ្ញុំបានចប់នៅការរៀនសូត្រហើយអាចនឹងគ្រប់គ្រងពេញលក្ខណៈនៅបេតិកភណ្ឌនៃគ្រួសារខ្ញុំក៏មានលទ្ធភាពធ្វើដំណើរមកកាន់ប្រទេសនៃប្រិយមិត្តខ្ញុំបានមកដល់ភ្នំពេញនៅថ្ងៃម្សិលមិញនេះនៅរាជធានីគេឲ្យព័ត៌មានមកខ្ញុំថាព្រះអង្គម្ចាស់ឈប់ធ្វើការនៅក្នុងកងយុទ្ធពលខេមរភូមិន្ទហើយហើយព្រះអង្គស្ដេចជាមកគង់នៅសៀមរាបដូច្នេះខ្ញុំសូមឡើងទៅសៀមរាបនាថ្ងៃនេះតាមរថយន្តដើម្បីបានថ្វាយបង្គំព្រះអង្គនៅជួបអ្នកមានៀងសូមព្រះអង្គអ្នកមានៀងកំប្រួយនឹងខ្ញុំអ្វីសូមគង់សូមនៅចាំឲ្យដំណាក់បានហើយសូមថ្វាយនឹងជូនសម្បត្តិនេះតាមផ្លូវអាកាសយានហើយសូមព្រះអង្គនៅអ្នកមានៀងទទួលជាមួយនឹងសារនេះនៅមេត្រីភាពដ៏ខ្ពង់ខ្ពស់នៃខ្ញុំម៉ាយានៃរដ្ឋពុទ្ធនាសូមមហារនីទទួលគេរវកិច្ចអំពីខ្ញុំដែលអរព្រះគុណជាអណែកចំពោះសុជនភាពយ៉ាងវៃយ៉ោសនៃព្រះអង្គបើខ្ញុំបានដឹងថាព្រះអង្គស្ដេចយាងទៅដល់ភ្នំពេញតាំងពីថ្ងៃម្សិលខ្ញុំច្បាស់ជាចុះទៅថ្វាយបង្គំនៅរាជធានីហើយសូមប្រទានទោសខ្ញុំស្មានថាព្រះអង្គគង់នៅភ្នំពេញហើយខ្ញុំបានជិះឡានពីបាងកកមកតាមបាត់ដំបងបើជាបានដឹងថាព្រះអង្គគង់នៅសៀមរាបខ្ញុំច្បាស់ជាកាត់មកថ្វាយបង្គំតាមស៊ីសុផុនមហារនីប្រទានព័ត៌មានចុងក្រោយនេះនាំមកខ្ញុំរឹងរឹតតែមានសេចក្តីសោកស្ដាយយើងធ្វើអបរូតអបស្រួយអេផ្លូវថ្នល់នេះសូមព្រះអង្គម្ចាស់ស្ដេចយាងទៅក្នុងឡានខ្ញុំយើងនឹងសំណេះសំណាលតទៅទៀតខ្ញុំពុំបានយកសូហ្វឺមកតាមទេសូមមហារនីមេត្តាអនុញ្ញាតខ្ញុំបើកឡាននាំផ្លូវស្ដាច់ទៅកាន់សៀមរាបខ្ញុំសូមហែនៅក្នុងរថយន្តព្រះអង្គសូហ្វឺខ្ញុំនឹងបើកឡានតាមក្រោយជាកិត្តិយសធំណាស់ចំពោះខ្លួនខ្ញុំអរព្រះគុណជាទីបំផុតThank you.
ดำนานี้ละอ้อประเพณนะแต่นี้เจ้าสำนองตุ่มเนื้อปมีนดำไลภายในศิลปะเนื่องประวัติศาสตร์โดยประสาทในมหาริรัชปุตนาเตตาแนบเนียงประอังสกสบายเยียดเตโซมหารณีประเตียนโตนาครีหนึ่งขยมเติบหนึ่งสมราชธาเติบประดัยสมะสังวะรวิงคณีหนึ่งคณีสมประเตียนโตអគុណណានាងសូមនាងថ្វាយបង្គំមហារណីនៃរដ្ឋពុទ្ធនាព្រះអង្គពុំមានប្រសិទ្ធភាពល្អទេក្រោយដែលលែងធ្វើអតាសេមីលីតែនៅញូដេលីមកខ្ញុំបានទៅធ្វើមេបញ្ជាការសឹកនៅរតនគិរី2ឆ្នាំរួចពីរតនគិរីគេបញ្ជូនខ្ញុំទៅត្រួតសិចតឧត្តមមានជ័យអនុសាវរីយ៍នៃរតនគិរីគឺជំងឺគ្រុនចាញ់ដែលតាមយាយីខ្ញុំរហូតដល់សពថ្ងៃអនុសាវរីយ៍ឧត្តមមានជ័យគឺបាក់ជើងម្ខាងដោយឡានខ្ញុំបានលោតទៅលើក្របបែកគិតទៅព្រះអង្គប្រហែលឆ្នាំនេះក៏មានទុក្ខវេទនាធំណាស់ដែរមូសេញ័រអេសុនអាល់តេសឡាមហារានីសុងសាវីទុកវេទនាអស់ទៅនេះហើយដែលជាបុព្វហេតុបណ្ដាលឲ្យខ្ញុំលាចាកចេញពីកងទ័ពជាតិដោយសុំគេចូលកាននិវត្តចំពោះការបម្រើប្រទេសជាតិហើយជាពិសេសការស្លាប់រស់ខ្ញុំពុំរញរាទេតែខ្ញុំយល់ថាខ្ញុំមានករណីកិច្ចឲ្យកន្លែងទៅអូហ្វីសៀក្មេងៗគេមានផ្លូវឡើងមកកាន់តំណែងនៃពួកយើងចាស់ចាស់ម្យ៉ាងទៀតសភាពទុនខ្សោយរបស់ខ្ញុំដែលខូចជាងមួយហើយច្រើនតែមានគ្រីសដេប៉ាលីឌីសផងទៀតនាំមកខ្ញុំបំពេញពលកម្មជួនជាតិជាតិហ៊ានពុំមានប្រសិទ្ធភាពទេខ្ញុំសូមអរព្រគុណមហារណីដែលព្រះមេត្តាព្រមគង់នៅក្នុងគេហដ្ឋាននៃខ្ញុំទោះបីខ្ញុំអស់មានភរិយាហើយក្តីតាមការពិតខ្ញុំជាមនុស្សចូលទៅក្នុងសន្ធិប្រកាសនៃជីវភាព Crepuscule de la vie ទៅហើយដូច្នេះ difference d'âge នៃយើងជាឧបសគ្គមិនឲ្យមតិមហាជនគេចចាមរាមបានឡើយខ្ញុំក៏ពិតមែនក្មេងទេគឺចាស់ហើយដែរព្រោះមានកូនកំឡោះពេញនីតិភាពទៅហើយក្សត្រីមានរាជបុត្រពីកុមារណាខ្ញុំអរប្រគុណព្រះអង្គដែលប្រទាននាងសុភាពឲ្យមកកំដរខ្ញុំសុភាពគេជាកូនចៅអ្នកសៀមរាបគឺខ្មែរអង្គរសុទ្ធសាធនាងនេះច្បាស់ជាបានសប្បាយនឹងបំរើក្សត្រីដោយនៅទ្រាំជំងឺខ្ញុំយូរខែហើយគួរឲ្យគ្នាអបសុកណាស់ឥឡូវបានមហារណីយើងមកហាក់ដូចជាមានពន្លឺព្រះអាទិត្យចូលមកក្នុងរូងថ្មដ៏ងងឹតខ្ញុំអរគុណនាងណាខ្ញុំម្ចាស់មានសេចក្តីសប្បាយពន់ពេកដែលក្សត្រីព្រះអង្គទ្រង់ព្រះរាជាទានបម្រើជាស្នំផ្ទាល់
គេបានសរសេរថាប្រាសាទនិងវិហាររបស់ខ្មែរសិទ្ធសឹងជាសម្មតិចំឡងពីប្រាសាទនិងវិហារក្លឹងគឺពុំមានសភាពខុសប្លែកអំពីវិមានសេឡាឬរណាននៃប្រទេសអ៊ីនយ៉ាទេតាមដែលខ្ញុំបានសង្កេតមើលប្រមាណថ្ងៃនេះហើយឃើញថាពិតមែនតែអរិយធម៌របស់ខ្មែរបានក្រេបចញ្ចក់នៅរសជាតិនៃអរិយធម៌អ៊ីនយ៉ាក៏ប៉ុន្តែខ្មែរចេះបង្កើតនៅត្រង់ត្រីនិងក្បាច់ក្បូរដែលមានលក្ខណៈ original ណាលោក Bernard Rollier conservateur d'encore គាត់បានសរសេរអត្ថបទដូចតទៅនេះដោយមានចំណងជើងថា Ce que le Cambodge doit à l'Inde question délicate qui a fait couler beaucoup d'encre entre les partisans de l'Inde et les défenseurs non moins acharnés du Cambodge vaine querelle problème mal posé on ignorait alors à peu près tout des cultures pré-indiennes on oubliait que la civilisation angkorienne a été précédée par 8 siècles d'histoire au cours desquels les influences initiales même très fortes ont eu largement le temps de s'estomper que le Cambodge doive à l'Inde son existence en tant que nation nul doute tout de même que la France est née de l'occupation romaine mais après cela et pratiquement dans le même laps de temps il parvint à sa maturité comme la France carolingienne ceci n'exclut pas cela l'expérience historique montre que les grandes civilisations sont celles-là même qui ont subi les influences les plus marquantes puis se sont montrées capables d'en tirer leur substance propre. De l'Inde, le Cambodge a reçu avec le sanskrit la culture dont celui-ci était le véhicule, depuis les religions jusqu'aux techniques. Il a aussi bien emprunté à la Chine maintes innovations, voire même certaines idées. Et plus d'une fois, au cours de son histoire, nous le verrons subir d'autres courants ou se mettre à l'école de l'étranger. De Java en particulier. Avec cela, et en fonction de son milieu, de son génie, il développa une personnalité par bien des côtés unique. Le réceptacle de toutes les impuretés. Celui qui sait considère la vie comme la lumière vacillante d'une petite lampe agitée par un vent violent et ne fait rien de ce qui ne doit pas être fait. Les sages doivent se hâter de sauver le trésor de la loi hors du corps en perdition, comme si celui-ci était une demeure en feu ou un navire coulant dans l'océan. S'élevant au-dessus de l'ignorance des mondes comme au-dessus des ténèbres de la saison pluvieuse, la loi du Bouddha brille comme la lune dans un ciel d'automne sur un monde purifié par ses soins. Ceux qui, même en pensée, écoutent sa voix qui purifie parce qu'elle enseigne le temps auquel doivent être accomplis les actes, ceux-là ont le bonheur d'aller au ciel. Celui qui ne s'efforce pas d'atteindre la délivrance céleste, celui-là est comme une hache qui va couper un jeune tronc. Ni chipi aimo chipi sa barang da lo khoye ampi sei la charak da mi ne chit jeung ni ka
ាប់នីតិានដ៏អស្ចារ្យនេះផ្ដល់នូវពាក្យចំនួនយ៉ាងតិចនៅក្នុងសារទូលំទូលាយជាអតិបរមានៃព្រះពុទ្ធសាសនា Il souffrait des maladies de ses sujets plus que des siennes car c'est la douleur publique qui fait la douleur des rois et non leur propre douleur Bien que marchant en tête de la troupe des êtres d'élite ce roi se fait solliciteur en pensant aux besoins de ses sujets Plein d'une extrême sympathie pour le bien du monde, ce roi, de plus, exprime ce vœu. Tous les êtres qui sont plongés dans l'océan des existences, puissé-je les en tirer par la vertu du bonheur. Grolier, Bansosetha, Jayavarman VII est la plus fascinante personnalité de l'histoire Khmer qui l'a marqué d'une empreinte ineffaçable. Quand il eut créé cette beauté unique, le Créateur se dit à lui-même, « Si celui-ci doit être l'objet à qui l'on compare, quel autre pourrait être l'objet à comparer ?» Rien ne saurait être comparé à sa beauté, quand bien même elle aurait subi quelque atteinte, car Même enveloppée par l'éclipse, la lune conserve les traits aimables de son visage. Dès qu'ils l'eurent aperçu, les jeunes hommes dirent « Vous pouvez vous fermer mes yeux, car cet être charmant ne sortira plus un instant de ma pensée. » Sa taille svelte, gracieuse, brillante, qui parfume les orients de la senteur des plus précieuses essences, que décore de belles et somptueuses parures, l'emporte par son éclat sur toute la beauté du dieu aux flèches fleuries, le dieu de l'amour, et réjouit la terre comme le croissant de la lune naissante. Attiré par la fleur de sa gloire, sur le fruit de la beauté du manguier de son corps, l'abeille de l'œil des hommes ne pouvait plus s'en détacher. អ្នកប្រាជ្ញអឺរ៉ុបគេអះអាងថាសមិទ្ធិដ៏សម្បើមទាំងឡាយពុំអាចកើតបានតែដោយសារបច្ចេកទេសទេគឺត្រូវមានសទ្ធានិងស្នេហាជាមូលដ្ឋានផងដែរទើបផុសឡើងកើតការនេះពិតណាស់ព្រះអង្គម្ចាស់នាងសុភាពយកអសិទ្ធមកថ្វាយសោយសំនៀងអត់ទោសខ្ញុំជាមនុស្សភ្លេចភ្លាំងច្រើនណាស់ជាពិសេសចំពោះការទទួលទានថ្នាំសង្កូវមនុស្សនឹងថ្នាំសង្កូវរមែងតែខ្វះមិត្តភាពរវាងគ្នានឹងគ្នាការយឺតយ៉ាវរបស់ព្រះអង្គម្ចាស់ជាទោសកំហុសរបស់ខ្ញុំទេនាងព្រោះខ្ញុំបានសូមព្រះអង្គទ្រង់ពន្យល់អំពីអរិយធម៌នៃអង្គរខ្ញុំម្ចាស់សូមព្រះក្សត្រាក្សត្រីទ្រង់ប្រទានទោស
ដោយពុំគួរហ៊ានមកគន់នៅក្នុងទីនេះតែលោកជំទាវនៃអាយអាដាមអំបាសាដឺប្រទេសអ៊ីនយ៉ាប្រចាំរាជាណាចក្រថៃឡង់បានទូរស័ព្ទពីក្រុងតូតែលសៀមរាបមកព្រះដំណាក់ដើម្បីសាកសួរថាតើមហារាណីទ្រង់ប្រទានគាល់បានទេអស្ចារ្យណាស់មិត្តខ្ញុំគេមកពីបង្កកដល់គ្មានប្រាប់ខ្ញុំឲ្យបានដឹងជាមុនសោះចូលមហារាណីអនុញ្ញាតឲ្យខ្ញុំហែទៅដំណាក់វិញយើងនឹងសូមអញ្ជើញលោកជំទាវអំបាសាត្រីឲ្យមកពិសាក្រយាអមព្រះអង្គសាត្រីអរគុណម៉ាដាមម៉ូសែលសុភីអញ្ជើញមកក្នុងទីនាងនេះបានឬទេខ្ញុំម្ចាស់អស់ព្រះគុណជាទីបំផុតតែខ្ញុំម្ចាស់មានឡានផ្ទាល់ខ្លួននៃខ្ញុំម្ចាស់ហើយសូមនាងអញ្ជើញទៅកាន់រថយន្តនាងចុះសម្លៀកបំពាក់របស់ខ្ញុំមិនឲ្យខ្ញុំពិបាកអំពីអ្វីសោះឡើយស្រីនេះប្រហែលជាគ្រប់លក្ខមែនរាជការជាតិដោយបានឃើញខ្ញុំឈឺទរុនទរាគេក៏បង្គាប់ឲ្យនាងនេះដែលធ្វើការនៅអូពីតាល់សៀមរាបមកថែទាំខ្ញុំបានសួរនាងថាហេតុអ្វីក៏បំប្រមមានស្វាមីនាងនេះឆ្លើយថាស្នេហាតែវិជ្ជាពេទ្យនិងការជួយសង្គ្រោះមនុស្សមានរោគាព្យាធិការនេះដូចជាពិតណាស់ព្រោះមានសាស្ត្រាចារ្យក្មេងស្រស់គេចូលដណ្ដឹងពីខែមុននាងមិនព្រមទទួលពាក្យគេទេរីឯឪពុកម្ដាយនាងដែលជាអ្នកស្រែចម្ការគាត់ចង់ឲ្យនាងបានជាគូស្រករនឹងបងជីដូនមួយរបស់នាងគឺក្មួយបង្ការរបស់គាត់ដែលជាកសិករដែរខ្ញុំបានចង់ដៃប៉ារ៉ង់ទិសីប៉ាស៊ីងនៅត្រាក់តរមួយឲ្យកសិករនោះតែនាងពុំព្រមធ្វើជាភរិយាគេទេមេតាអញ្ជើញអង្គុយខ្ញុំម្ចាស់អរប្រគុណទ្រង់ជាអណៃដែលប្រោះប្រទាននៃការជប់លៀងខ្ញុំម្ចាស់ចង់ធ្វើស្វីព្រីឲ្យមិត្តមាយាដែលបានមកលេងនៅក្នុងប្រទេសព្រះអង្គស្អែកនេះឮថាត្រូវជាថ្ងៃបុណ្យឯករាជ្យជាតិខ្មែរខ្ញុំម្ចាស់ចង់ទស្សនាពន្ធពេកណាស់នៅកម្មវិធីដ៏មហោឡារិករបស់យុវជនខ្មែរសំពូជាប់ទៅវិញចាស់ខ្ញុំមិនឃ្លានទេអ
ដូច្នេះខ្ញុំម្ចាស់សូមផ្ដាច់មហារាណីពីព្រះអង្គម្ចាស់ហើយក្នុងរយៈ3ថ្ងៃនៃបុណ្យឯករាជ្យខ្មែរនៅភ្នំពេញខ្ញុំសូមក្សត្រីនិងលោកជំទាវអភ័យទោសដែលពុំអាចហែនិងជូនទៅភ្នំពេញលោកខ្ញុំដើរចុះឡើងដោយពិបាកណាស់ព្រមទាំងមានគ្រីសដឺប៉ាលីឌីសជាញឹកញាប់ផង C'est au confluent de ce fleuve aux quatre visages que les Khmers d'aujourd'hui ont choisi de bâtir leur nouvelle capitale. Aux grandes chaussées angkoriennes, ils ont substitué de larges avenues. Ils ont domestiqué les flots instables du fleuve. Ils ont jeté sur lui des ponts. Ils ont remblayé les terrains inondables. Ils ont comblé les marécages. Ils ont percé des boulevards. Partout, ils ont établi des jardins. De vastes perspectives, tracées à l'image de celles de leurs ancêtres, ordonnent à nouveau leur espace. Mais elles rayonnent à présent depuis le monument de leur indépendance, résurgence moderne de leur art antique. Et sur cette terre nouvelle qu'ils avaient pliée à leur volonté, ils ont édifié des temples consacrés aux nouveaux dieux du XXe siècle. L'art dramatique. L'enseignement. La danse classique. Mieux encore que le palais d'hier, le palais d'aujourd'hui retrouve les règles architecturales d'autrefois. Les façades monumentales, les cours intérieurs, les larges escaliers, les longues galeries. Composent également le complexe sportif national où vont se dérouler les modernes jeux du stade. Mais ces lignes ultramodernes, cette harmonie d'un âge futur, se reflètent toujours, comme les tours d'Angkor Wat, dans les eaux tranquilles d'un bassin parsemé de fleurs de lotus. Comme la longue théorie des pèlerins jadis gravissait les pentes des nouveaux temples pour en prendre possession, aujourd'hui, la foule envahit les gradins et s'approprie le stade qui vient d'être érigé pour elle. Thank you.
Dignes fils et filles d'un peuple de bâtisseurs, toute cette jeunesse élève de nouveaux et éphémères édifices de muscles et de chair à la gloire du sport. S'est perdu de la puissance et de l'ardeur qui animaient leurs lointains aïeux, et c'est sur cet air que se forge la personnalité du peuple khmer de demain. Okay, Mother.
Top! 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 បងអើអញចូលចិត្តលេងតែប្រេះផ្ដាំធ្វើឲ្យខ្ញុំខាតពេលវេលាបងសូមអូនមេត្តាសន្តានីជាមួយបង2-3មីនិតជួនក្រុនខ្ញុំប្រញាប់ទៅគាត់លោកផងມັນគួរបងធ្វើខ្ញុំជីវិតយ៉ាងនេះសោះព្រះអង្គម្ចាស់លោកមានព្រះគុណធ្ងន់ណាស់លើខ្លួនបងនិងគ្រួសារបងបងពុំមានចេតនាធ្វើឲ្យខូចប្រយោជន៍លោកទេតែលោកបានប្រទានត្រាក់ទ័រនេះមកបងដល់ពុកម្ដាយអូនឯងបានក្រាបទូលលោកពីអតីតមុនថាគាត់សម្រេចផ្សំផ្គុំយើងទាំងពីរណាស់ក្នុងខែកដឹកនេះឯងឥឡូវជិតហួសខែកដឹកទៅហើយអាពាហ៍ពិពាហ៍យើងនៅតែជាសមរទៅទេតើបងត្រូវសងត្រាក់ទ័រនេះទៅព្រះអង្គវិញព្រះអង្គលោកមិនត្រូវការយកត្រាក់ទ័រនេះទៅវិញទេលោកប្រទានដាច់ហើយចំពោះបងឯងលោកធ្លាប់តែឧបត្ថម្ភគ្រប់បែបគ្រប់យ៉ាងចំណែកខ្ញុំខ្ញុំគ្មានជំពាក់អ្វីនឹងព្រះអង្គទេខ្ញុំសូមឲ្យតែព្រះអង្គលោកមេត្តាជួយឲ្យខ្ញុំនៃជាសិលីបាត់ទៀតដដែលបងយល់ហើយតាមច្បាប់ធម្មជាតិបុផាល្អគេមិនត្រូវការសត្វចំណិនស្រូបក្លិនគេទេគេសម្ដៅបែរទៅរកតែព្រះអាទិត្យហើយបើថ្ងៃនោះជ្រេចូលទៅក្នុងសន្ធិប្រកាសគេសម្គាល់ថាធ្វើឲ្យត្រជាក់ដល់ខ្លួនគេទៅទៀតសុខសบายទេលោកជំទាវចាសុខសบายជាទេ Merci កូនប្រុសលោកចិត្តរៀបអាពាហ៍ពិពាហ៍ហើយបាទបាទ Excusez-moi madame ជាកិត្តិយសដ៏ខ្ពង់ខ្ពស់ណាស់ចំពោះភោជនីយដ្ឋានទូព្រះបង្គំដែលព្រះមហារាណីស្ដេចយាងមកកាន់ទីនេះអរគុណណាស់Mon chéri. Mon amour. As-tu pensé à ma position?
bong sông tố ôn miên là tập hiệp chân châm bong ai ruo nè khăn ông chi bộ phiếp đó tự lùm tự lì có bệnh mẹn hai ta bong sọc cấp bơm bà rõ nà để ruo đời xa xe chân châm ná ôn lục liên nơi ra lưu di bà chăm bụng cát xa khăn ông xa phiếp dôn ni mùi khơi để bong ọc bật xe xa xa ôn khơi xe đam mua được bọ bong đằng kê mà đong tớ chỉ chư co lại bên chỉ bắt kilo chạp há giang ní tớ còn lại ní bên bờ tây mà hà ra nề tế tớ sẽ phép là ôn á tớ khi nhầm bà rầm cái bà rầm mà chả đi lâu à ăn bờ tây bố khi nhầm chếp nhớ được bỏ lâu mở bắn rối, vùng bà nhà lang từ xiêm riêng vĩnh, bài tay cho mà lên mọt xong ngôn. Sa trái bàn telephone này, tớ xong cho bạp lộc hai ta. Giang tiết, khăn xa ai ní, mà hà ra ní nâng sức đạch vớl tớ xiêm riêng vĩnh. Mày giá, bà hát chị em mua rớ ra nâng sức đạch mai đi hai. Men yang ni te. Khnyom skuan nu bla angle, france, thailand de, ke chong dang dang sat trai che chran. Hai roop chaom nang ayu robos ke, lo hai te chieng pro om chah adik. I, nan. Miễn sẽ ảnh riêng nè rùm lọ chả ná. Bóng phùm đàn khơi nè khăn ông bật tê. Dương tế bèl môn môn. C'est la Maharani de Rajputana. Mon ex-mari et moi avions fait sa connaissance à New Delhi. Oh, elle vient probablement visiter notre pays en touriste. Je ne voudrais pas que tu fasses sa connaissance. Partons. Ni dương mà đo hai. Trẹp bơ bị chạy. ថាថ្ងៃនេះនឹងឡើងទៅសៀមរាបវិញហើយហេតុអ្វីក៏ព្រះអង្គនៅប្រកាសយពលដោយខិតខំស្ដេចមេត្តាខ្ញុំដល់ទីនេះដោយបានទទួលព័ត៌មានថាក្សត្រីគង់នៅកែបខ្ញុំចង់ស្ដេចយាងទៅទេសនាភូមិខ្ញុំមួយនៅអូឈើទៀលដែលជាទីសុខុមល្អអាចសប្បាយប្រហារតីអរគុណណា ខ្ញុំសូមអញ្ជើញលោកជំទាវទៅកំសាន្តដែរ ខ្ញុំម្ចាស់សូមថ្វាយបង្គំលាទៅបង្កកវិញហើយ ប្តីខ្ញុំម្ចាស់ប្រចាំណាស់តែបាត់យូរក៏រករឿង
Je prends ta robe puisque la camarade t'attend. នាំនាងទៅមើលបនឯករាជនៅភ្នំពេញពិធីបនរបស់ខ្មែរសម័យថ្មីនេះល្អអស្ចារ្យណាស់សុភាពជាខ្មែរអង្គរគេពំសើចូលចិត្តភ្នំពេញទេThank you.
madame. Le prince a vécu dans une région impaludée et il présente les symptômes évidents de paludisme avec quelques accès de fièvre accompagnés de délire. À l'heure actuelle, ne vous inquiétez pas trop, même si les manifestations peuvent vous paraître graves, mais en l'espace de quelques jours, certainement, l'état général sera satisfaisant. Il suffira de quelques prescriptions très simples pour que tout s'arrange à bref délai. Je vous remercie, docteur. Votre rôle sera des plus simples, mademoiselle. Il se réduira à une banale surveillance. Vous prendrez la température, vous donnerez à boire. Aucune injection ne sera nécessaire. Vous ferez absorber quelques comprimés et vous verrez que demain matin, la température sera revenue à la normale. Vous pouvez vous fermer mes yeux, car cet être charmant ne sortira plus un instant de ma pensée. Opatennopatiya niyatomya anupatennopat
ជាសថាពរអំពីព្រះរាមយើងទាំងពីរនាក់មានចំណើមមមចំពោះផលនៃយថាកម្មវាសនាយើងត្រូវមានសភាពអញ្ចឹងហើយចូលយើងកុំប្រឆាំងនឹងយថាកម្មរបស់យើងនេះខ្ញុំសូមថ្វាយពរព្រះអង្គឲ្យបានស្គាល់សេចក្តីសុខតទៅមុខទៀតខ្ញុំសូមប្រាថ្នាថាជាតិក្រោយឲ្យបានជួបគ្នាដោយកំពើប្រទះនឹងឧបសគ្គដ៏អកុសលចម្លែកដូចនៅក្នុងជាតិនេះ ជួបគ្នាដោយកំពើប្រទះនឹងឧបសគ្គដ៏អកុសលឡើយ